បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាតែងតែនិយមតាមដាននូវព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនឹងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium New នឹងធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកអានចែកជូនពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបានស្ដាប់និងទស្សនាបាទព័ត៌មានគឺទាក់ទងជាមួយនឹងទឹកចិត្តដ៏ប្រពៃរបស់បានអុកញ៉ានំវណ្ណៈដើម្បីចូលរួមថវិកាសម្រាប់បានធ្វើការសាងសង់ផ្ទះជូនដល់បាទនេះប្រញដែលកំពុងមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងបណ្ដាសង្គម Facebook និង YouTube បាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាប្រកាសជាបានស្គាល់ដែលនេះប្រញបាទគឺជាអ្នកវោហាស័ព្ទបាទនៅក្នុងបណ្ដាសង្គម YouTube នោះបាទតែព័ត៌មាននេះគឺមានចំណងជើងថាប្របីណាស់លោកជំទាវអុកញ៉ានំវណ្ណៈបានចូលរួមចំណែកជួយឧបត្ថម្ភសម្រាប់ធ្វើផ្ទះក្មួយប្រញនៅថវិកាចំនួនបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាពេញចិត្តនៅព័ត៌មាននេះក៏សូមជួយចុច Share ម្នាក់មួយ Subscribe ពីជីវនឹងរកដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះដូចតែប្រិមិត្តនិងមហាជនជាច្រើនប្រកាសជាបានទទួលជ្រាបរួចមកហើយអំពីដំណឹងដ៏រីករាយមួយបន្តពីមានការផ្ដួចផ្ដើមពីឯកឧត្តមពេជ្រស្រស់ប្រធានគណៈបកប្រជាបានយុវជនកម្ពុជានិងជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់បានប្រកាសឧបត្ថម្ភធ្វើផ្ទះសមរម្យមួយជូនក្មួយប្រញរួចមកស្រាប់តែមានមហាជននិងសប្បុរសជនជាច្រើនបានចូលរួមថវិកាជាបន្តបន្ទាប់បើតាមការបញ្ជាក់ពីឯកឧត្តមពេជ្រស្រស់បានឲ្យដឹងថាការសាងសង់ផ្ទះសមរម្យនេះត្រូវការថវិកាប្រមាណ $5,000 សម្រាប់ចំណាយក្នុងការសាងសង់យ៉ាងណាមិញនៅរសៀលថ្ងៃទី22ខែមិនិលឆ្នាំ2021ម្សិលមិញនេះលោកជំទាវនំវណ្ណៈអគ្គនាយកាក្រុមហ៊ុន ACE ក្រុមបានចូលរួមចំណែកនៅថវិកាចំនួន2,500 ដុល្លារផងដែរដោយទឹកប្រាក់$2,000សម្រាប់ធ្វើផ្ទះនិង$500ទៀតសម្រាប់ទិញនៅសម្ភារៈប្រើប្រាស់ក្នុងផ្ទះក្មួយប្រញក្នុងនោះដែរបើយោងតាមរយៈគេហទំព័រផេករបស់អេកដាមពេជ្រស្រស់បានរៀបរាប់ឲ្យដឹងថាខ្ញុំសូមអរគុណដល់ប្អូនស្រីនំវណ្ណាដែលបានចូលរួមជួយធ្វើផ្ទះឲ្យក្មួយប្រញនៅទឹកប្រាក់ចំនួន$2,000និង $500ទៀតសម្រាប់ទិញសម្ភារៈប្រាក់ប្រាស់ក្នុងផ្ទះក្មួយប្រញសរុប$2,500ដោយក្មួយប្រញធ្វើឲ្យយើងមានសំណើចដូច្នេះយើងរួមគ្នាបង្កើតសំណើចឲ្យក្មួយប្រញវិញម្នាក់បន្តិចដើម្បីស្នាមញញឹមក្មួយប្រញលេខ ABA ខ្ញុំ070070សំទុ07 07 77 77លេខ1បានពេជ្រស្រស់បើផ្ញើតាមវិញគឺលេខទូរស័ព្ទដៃខ្ញុំ070 75 77 77បន្ថែមទៀតនោះឯកឧត្តមពេជ្រស្រស់ក៏មានការបញ្ជាក់អំពីចំនួនទឹកប្រាក់សរុបដែលទទួលបានពីសប្បុរសជនគឺគិតត្រឹមថ្ងៃទី23
ខែមីនាឆ្នាំ2021នេះគឺបានទទួលថវិកាពីបងប្អូនសប្បុរសជននៅក្នុងប្រទេសនិងក្រៅប្រទេសមានចំនួនសរុបគិតជាដុល្លារគឺចំនួន8,300ដុល្លារដែលទទួលបានពីលេខកង ABA និងចំនួន7,608ដុល្លារទទួលតាមគណនីវិញនិង2លានរៀលនៅក្នុងកង AC លីដាចំនួន800,000រៀលបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបាទគឺជាការប្រដូចផ្ដាមឡើងរបស់ឯកឧត្តមពេជ្រស្រស់ដើម្បីសាងសង់បាទផ្ទះជូនដល់ក្មួយប្រុញបាទចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានការលលោខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីភ័យទោសផងសូមអរគុណសូមជម្រាបលា